សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ video comparison វីដេអូប្រៀបធៀបអំពីបច្ចេកវិទ្យាអេក្រង់បាទអញ្ចឹងខាងលើនេះខ្ញុំមាន 1+5 ឬក៏ oneplus 5 ដែលវារត់ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ដែលយើងហៅថា AMOLED បាទ AMOLED នេះវាមិនល្អដូច Super AMOLED របស់ Samsung នោះទេបាទអញ្ចឹងទៅវាប្រហែលជាខុសគ្នាទូចំពោះការបង្ហាញពណ៌ហើយខាងក្រោមនេះយើងមាន vivo V9 ដែលវារត់ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ IPS LCD ធម្មតាបាទហើយទូរស័ព្ទទាំងពីរនេះមាន resolution ខុសគ្នាទូតែប៉ុណ្ណោះបាទនៅលើ vivo V9 នេះវាមានកម្រិតអេក្រង់វាហ្នឹងកម្រិតបង្ហាញវាណាបាទគឺត្រឹម Full HD+ ហើយOnePlus 5 នេះមានកម្រិតបង្ហាញអេក្រង់វានេះគឺត្រឹមតែ Full HD គត់តែប៉ុណ្ណោះបាទអញ្ចឹងអេក្រង់វាខុសគ្នាមែនទែនបាទអញ្ចឹងយើងនិយាយចំពោះការបង្ហាញពណ៌វិញសម្រាប់ខ្ញុំវិញខ្ញុំប្រហែលជាចូលចិត្តការបង្ហាញពណ៌របស់ vivo ច្រើនជាងព្រោះអីពណ៌វារៀងទៅជា cool តិចណាប៉ុន្តែធ្វើឲ្យមុខយើងសស្អាតហើយនៅលើ OnePlus 5 នេះវិញពណ៌លើស្បែកមុខយើងបងប្អូនឃើញហើយណានេះមកវាទៅជារៀង warmer អញ្ចឹងអានេះជា personal preference ទេមានន័យថាជាចំណង់ចំណូលចិត្តរបស់មនុស្សរៀងៗខ្លួនទេបាទអ្នកខ្លះចូលចិត្តពណ៌រៀងដូច OnePlus 5 អញ្ចឹងទៅអ្នកខ្លះចូលចិត្តពណ៌ដូចនៅលើ vivo V9 អញ្ចឹងទៅបាទប៉ុន្តែសម្រាប់ស្បែកមុខវិញបើសិនជាយើងនិយាយចំពោះស្បែកមុខខ្ញុំគិតថា vivo V9 ប្រហែលជាល្អជាងតិចបាទព្រោះអីវាមិនមែនរៀងពណ៌រៀងក្រហមរៀងដូចពណ៌តក្រូចអញ្ចឹងណានៅលើ vivo សំទោសនៅលើ OnePlus 5ចំណែកឯ vivo V9 វាមានរៀងសខ្លាំងជាងតិចបាទអញ្ចឹងកន្លែងនេះខ្ញុំចូលចិត្តការបង្ហាញពណ៌របស់ vivo V9 ទៅលើស្បែកមុខមនុស្សយើងបាទខ្ញុំគិតថាបើសិនជាយើងមើលទៅលើទេសភាពថតរូបព្រៃឈើទឹកធ្លាក់ទឹកអីហ្នឹងទៅខ្ញុំគិតថាប្រហែលជា AMOLED របស់ OnePlus 5មានពណ៌ល្អជាងបាទប៉ុន្តែបើសិនយើងនិយាយចំពោះការបង្ហាញមុខបង្ហាញពណ៌ទៅលើស្បែកមុខមនុស្សវិញខ្ញុំឃើញថា IPS ចង់ល្អជាងផងណាពួកអីយើងឃើញពណ៌វាប្រហែលជាចង់ស្អាតបន្តិចសម្រាប់ខ្ញុំបាទខ្ញុំឃើញថាវារៀងពណ៌លើស្បែកមុខយើងណាគេហៅថា skin tone របស់យើងហ្នឹងនៅលើ OnePlus 5រៀងទៅជារៀង warmer និង warmer ហ្នឹងទៅជារៀងនេះហ่าបងប្អូនយើងនិយាយពី color temperature យើងខ្ញុំពិបាកបញ្យល់បន្តិចណាកន្លែងហ្នឹងគាត់ចង់បងប្អូនដឹងថាវាទៅជារៀងពណ៌តក្រូចបន្តិចរៀងក្រហមបន្តិចបាទចំណែកឯនៅលើ vivo V9 យ៉ាងនេះវាមានពណ៌តែជា cooler ប៉ុន្តែវាធ្វើឲ្យស្បែកមុខយើងហ្នឹងវារៀងសស្អាតបាទដូចបងប្អូនមើលឃើញអញ្ចឹងណានេះឃើញទេបាទអញ្ចឹងខ្ញុំគិតថាប្រហែលជា vivo V9 បង្ហាញពណ៌ស្អាតចំពោះផ្ទៃស្បែកមុខបាទចំពោះផ្ទៃអេក្រង់វិញបងប្អូនមើលឃើញហើយមិនមែនអេក្រង់ទេ background យើងណាចំពោះទេសភាពបាទអញ្ចឹងយើងឃើញថានៅលើ OnePlus 5 ហ្នឹងវាទៅជាពណ៌គេហៅថាពណ៌វាយដិតតែម្ដងអញ្ចឹងទៅវាវាយពណ៌និយាយទៅខ្ញុំគិតថាវាម្យ៉ាងម្នាក់បាទប៉ុន្តែបើចំពោះស្បែកមុខមនុស្សវិញខ្ញុំគិតថាប្រហែលជា IPS ចង់ល្អជាងបាទអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំបង្ហាញនៅពេលនេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តណាបាទខ្ញុំនឹងធ្វើវីដេអូបន្តមកទៀតបាទអញ្ចឹងទៅពេលនេះខ្ញុំសូមគិតប៉ុណ្ណឹងសិនបាយបាយ